សង្ហាឯសាស្មៅហួហួងនេះបន្តិចទៅអេអេអត់ទៅជិតនៅក្នុងស្មៅហួហួងនេះមានវីតាមីនជាច្រើនដូចជាវីតាមីន A B C D E ហើយមានធាតុណៃធាតុភ្លើងឡោចឹងនេះទៅរកទៅឯណាបានហើយមេភូមិគឺជាអ្នកបង្កើតឲ្យតែពួកយើងមានកម្លាំងមាំមួនយើងមិនចាំបាច់ខ្លាចជាប់ប្រភេទទៀតទេអូចុះចុះបបែមកឲ្យពួកយើងទាំងអស់គ្នាចាប់រត់ទៅអូអាយ៉ាយើងលាក់ខ្លួនប៉ុណ្ណឹងហើយពួកវានឹងដឹងទៀតគួរខឹងមែនមកវិញអាយ៉ាសំណាងហើយដែលពួកឯងរត់លឿនចាចាប្រផាកកាន់តែផ្ដេសផ្ដាស់ឡើងផ្ដេសផ្ដាស់ឡើងហើយមេភូមិប្រសិនបើយើងមានឧបករណ៍មួយដែលអាចតាមដានដឹងថាវាមកគ្រប់ពេលក៏ល្អហើយយើងប្រាប់ពួកឯងចុះយើងផលិតរួចហើយនេះមិនមែនជាមេដៃមានធម្មតាទេឲ្យតែចចកប្រផេះពាក់វាហើយចិត្តមកដល់ភូមិយើងឧបករណ៍ផ្ដល់សម្លេងដល់យើងនិងបន្លឺសម្លេងឡើងអាមួយនេះណាពួកយើងនឹងទប់ទល់ជាមួយវាបានបច្ចុប្បន្នអមែនបច្ចុប្បន្នចាក់ទេស្ពោះមែនប៉ុន្តែធ្វើយ៉ាងម៉េចទើបអាចចូលរបស់នេះទៅពាក់ឲ្យវាបានទៅលោកមេភូមិរឿងនេះឯងគឺប្រកលអខ្ញុំចាស់ខ្វះតែបន្តិចទៀតទេផែនការបង្កើតថ្មីរបស់យើងបានសម្រេចហើយអូនសម្លាញ់ប្រកាសជាសុបាយចិត្តជាមិនខាននោះទេមើលចុះប្រពន្ធខ្ញុំសុបាយចិត្តខ្ញុំក៏សុបាយចិត្តហេអាយ៉ាចាំប្រភេទបងធ្វើល្បែងខ្មោចយកសេចទៀតហើយបងកំពុងតែស្រាវជ្រាវការបង្កើតថ្មីរបស់បងនេះពីដើមមកគឺមិនធ្លាប់បានសម្រេចជោគជ័យម្ដងណាទេណែណែហើយប៉ុន្តែអូនសម្លាញ់របស់បង្កើតថ្មីនេះគឺថាមិនដូចកាលពីមុននោះទេនៅពេលដែលអូនប្រើហើយប្រកាសជាបានដឹងភ្លាមហេឡោះចានីផងហ៎ឲ្យតអូនថឹកឆ្នាំប្រភេទនេះទៅគឺថាមិនយល់ថាឃ្លៀននោះទេអានេះអេអូនអូនសម្លាញ់កុំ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 អូយហើយបងចង់និយាយថាទឹកឆ្នាំនេះគឺថាមិនទាន់ពិសោធន៍បានជោគជ័យផងអូនឯងផឹកបាត់ហើយទៅហើយអាយ៉ាម៉េចអាយ៉ាហ៎ជូនដល់អ្នកខ្លាំងលេខ1ខាងចាប់ជីមលោកចចប្រផេះពីអ្នកដែលគោរពស្ញប់ស្ញែងលោករបស់បងតានេះជារបស់បងទេអានេះគឺជាកាដូរបស់ដែលគេគោរពសរសើរបងគឺជាមេដៃមាសដ៏ស្អាតអូយចចប្រផេះបងក៏មានអ្នកគោរពស្រឡាញ់ដែរអូនស្រឡាញ់តើស្អាតដែរទេអូនមើលបងពាក់ទៅលុយដែរទេអូយបងធ្លាប់ចាប់ជីមបានតាំងពីពេលណាទើបមានអ្នកស្ញប់ស្ញែងបងយ៉ាងនេះអេតាមពិតទៅទ្រឹស្ដីចាប់ជាមរបស់បងគឺថាពិតជាពូកែមែនតើកុំនិយាយច្រើនឆាប់ទៅចាប់ជាមឲ្យខ្ញុំឃើញភ្លាមទៅអារីរីនៅដេកនៅឡើយទេឆ្លៀតពេលនេះមិនប្រយ័ត្នជើងត្រូវចាប់ឲ្យអត់តលទៅបានអ
ចាំប្រផែនៅចិត្តនេះទេចាចាប្រផែចាចាប្រផែមិនបាច់ពូនទេខ្ញុំឃើញឯងពូនក្រៅដុំថ្មហើយមិនបាច់ពូនទៀតទេអាម៉េចក៏ទៅជាអញ្ចឹងណ៎អេអារីរីមិននេះឯងនៅដេកនៅឡើយទេអាម៉េចក៏ឯងមើលឃើញនេះក៏ជាអាកំបាំងហើយមិនថាយ៉ាងម៉េចទេថ្ងៃនេះគឺយើងត្រូវតែស៊ីឯងកុំបញ្ញាបានចិត្តពេកមកតែក្រំជើងរបស់ឯងទេហេអាអាម៉េចក៏ទៅជាអញ្ចឹងអាយយអារីរីយើងនៅត្រឡប់មកវិញជាចម្លែកមែនហេតុអីក៏រាល់ដងគឺត្រូវបែកការតរហូតអញ្ចឹងអាកធាត់នោះវាហេវាពិតជាមិនឆ្លាតដូចជារីករាយទេត្រូវតែតែងខ្លួនបន្តិចសិនអាក្មេងល្អិតអាក្មេងល្អិតអាក្មេងល្អិតអ្នកមេងខាងនេះមានការអីដែរអូខ្ញុំមកពីផ្លូវឆ្ងាយខ្លាំងណាស់រួចហើយក៏ឆ្លងកាត់ទីនេះអាចឲ្យខ្ញុំចូលទៅខាងក្នុងសម្រាប់បន្តិចទៅបានទេហានេះអាកធាត់ចង្វាយចោឆាប់បើកទ្វារភ្លាមទៅឬមួយត្រូវគេដឹងទៀតហើយតូនសៅមិននៅនឹងខ្ញុំទេអូក្មៃល្អអញ្ចឹងឆាប់ទៅរកកូនសៅមកចាក់ភ្លាមទៅហើយហាក៏បានដែរហើយដើមឡើយមេភូមិថាមិនអាចបើកទ្វារឲ្យអ្នកស្គាល់មកចូលទេពីព្រោះចចោប្រភ័យវាកលិចកលោចពេកហើយប៉ុន្តែវាល្ងងណាស់ចេះតែចាញ់ឲ្យរីករាយរហូតប្រហែលជាវាមិនខំរៀនសូត្រដែរទើបត្រូវប្រកួតចាញ់អញ្ចឹងពិតជាល្ងងបែបនេះមែនទេហើយអ្នកមីងណាអ្នកមីងដូចជាខឹងខាំងម៉េះអូអាមីងមានខឹងឯណាទៅតែក៏ប៉ុន្តែឮថាចចោប្រភ័យមានអ្នកគ្រប់ស្ងប់ស្ងែងច្រើនណាស់គេនៅទទួលបានមេដៃមាសមួយទៀតផងហើយគេងងពេកហើយមេដៃនោះគឺអារីករាយជាអ្នកជូនគេទេអារីករាយទេមែនហើយមេដៃនោះតាមពិតជារបស់ដែលមានភូមិបង្កើតឡើងដើម្បីទប់ទល់នឹងចចោប្រភ័យឲ្យតែចចោប្រភ័យពះវាឲ្យលេចមុខនៅក្បែរភូមិជាមពុយយើងឧបករណ៍រាយការរបស់យើងប្រាប់អត់មិននេះខ្ញុំខ្លាចឧបករណ៍មួយនៅរំខានកំណីរបស់ខ្ញុំខ្ញុំក៏ដូរវាទៅដាក់ silent គ្មានសំឡេងមិនស្មានតែចចោប្រផែនៅក្បែរនេះសោះហីហីហើយមិនក៏មិនឃើញអញ្ចឹងអេអាកធាត់ហើយយើងនឹងហើយគឺជាចចោប្រផែហីតាមពិតដោយសាររបស់នេះទេទើបពួកឯងដឹងរាល់ដងយ៉ាអាកធាត់ឯងរត់តាមមិនរួចទេវើយចចោប្រផែអេអូយអីអាយចង់ទៅណាអាកំចិលអា
ើបឲ្យជាប់មកអើយគួរខឹងខ្លាំងមែនគួរខឹងខ្លាំងមែនចាក់រតនាអាយ៉ាហើយសត្វតមកពីខ្ញុំទៅធ្វើឲ្យជាប់ប្រផេះនឹងពីអាកំបាំងរបស់ពួកយើងគឺមកពីវាកលិចកលិចនោះទេមែនហើយគេកលិចកលិចពេកហើយមិនថាគេកលិចកលិចយ៉ាងណាទេពួកយើងត្រូវតែយកឈ្នះគេបានមើលទៅយើងត្រូវតែបង្កើតឧបករណ៍ដែលល្អជាងនេះដើម្បីទប់ទល់ជាមួយនឹងវាហើយទៅបានទីបំផុតសម្រេចហើយអាយមេភូមិនេះជារបស់អីទៅវាមិនមែនជាអាវុធទេវាគឺជាផ្កាយសពនិមិត្តឲ្យតែយើងបាញ់វាទៅលើអាកាសទៅមិនថាចាចោប្រភេទកលិចកលុចយ៉ាងណានោះទេក៏គេចមិនផុតពីការតាមដានរបស់ផ្កាយនេះអរិជរាយឯងឆាប់ទៅយកភ្លើងយកមនេះមកណាតើចង់យកភ្លើងមកធ្វើអីទៅយើងចង់បាញ់វាទៅលើអាកាសគឺប្រកាសជាត្រូវប្រើភ្លើងដើម្បីដុតវាហើយហើយហត់ទៅលើមេហើយហើយហើយមកជិះឡានមកណាអាជាមចង្រៃទាំងអស់នោះគឺពិតជាកលិចកលុចមែនគ្រាន់តែបងទៅចិត្តភ្លាមពូវាក៏ដឹងផ្លែតនេះគឺប៉ុន្តែបងបានដឹងអំពីអាកំបាំងរបស់ពូវាហើយចាប់ពូវាមិនបានក៏រកលេសមកដាក់តាមពិតទៅមកពីបងអសមត្ថភាពមួយថ្ងៃៗបង្កាត់តែរបស់អត់បានការទាំងនេះគ្រាន់តែរបងដែកមួយតែប៉ុណ្ណោះដាក់តែចណ្ដាស់មួយឡើងទៅគឺវារួចផុតបាត់ទៅហើយតែល្ងងណាស់បងមានឱកាសយកចិត្តដានេះទៅដាក់ជាប់របងនោះទៅរួចហើយបងសម្រុកចូលទៅក្នុងទៅអូនពិតជាឆ្លាតមែនអូនសំឡាញ់មេភូមិចាចាប្រផេះចង់ផ្លាស់របងដៃជើងហើយពួកឯងទុកចិត្តចុះអាយយោអើយមកទៅទាំងជីចឹងអីអើអើយអើយយោអាអាយយោអារីរីយើងមិនលើកយោឯងទេម៉ែផងពេលនេះពួកវាហតនាបាត់អស់ហើយងាយស្រួលខ្លាំងណាស់ពួកវាត្រូវផ្កាយសពនិមិត្តនាំទៅកាន់វិលទៅកត់នៅពលខាងជើងបាត់ទៅហើយដោយសារតែបងនឹងគ្មានប្រយោជន៍ទើបនាំខ្ញុំមកដល់កន្លែងខ្មោចចូលនេះពិតជាគួរឲ្យខឹងខ្លាំងណាស់ឡងខ្លាំងណាស់ពួកឯងបិទមាត់ហើយយើងដេកបានស្រួលផងមិនបានទេអី